រៀបមេបដោញទៅរៀបតំណក់ទឹកខ្វែងចេះវិញអានោះបើយើងចង់ចំណេញបើយើងអត់អញ្ចឹងទេយើងត្រូវចំណាយអាមេទៅទឹងនេះមួយខ្សែទៀតនៅព្រមខ្សែទៀតអានេះបើសិនខ្ញុំអត់រៀបអញ្ចឹងមូលហេតុដោយសារដីខ្ញុំវាតនិចទឹកមិននេះហើយយើងត្រូវការភ្ជួរបដោអញ្ចឹងរៀបអញ្ចឹងវាអត់កើតបើរៀបទឹងភ្ជួរអត់កើតហើយមកនេះស្មើជាងអោជាងស្មើនេះស្មើបាទហើយដីស្ថានដីពីរហ្នឹងខុសគ្នាអានេះហើយណានោះអនាគតអនុដាក់ទឹកបើថាដាក់ទឹក3ថ្ងៃម្ដងអានេះដាក់ទឹកកន្លះខែម្ដងសើមដីសំណើមសើមនេះទៀតជាងហើយដីដូចរឿងខ្មៅជាងហ្នឹងវានេះសំណើមសើមសើមហ្នឹងមានដីស្ងួតហ្នឹងបាទកាយវានេះសើមដីវាថាដីជក់ទឹកក៏ដីជក់ទឹកទៅឲ្យតែសើមវាមិននេះវោទឹកអូមកដៃវាសើមអានេះលេខ40 49អូ49បាទ49ដល់ពេលថ្ងៃក្រោយទៅត្រូវការទឹកធំឡើងដល់60ទៀត6អញ្ចឹងបើសិនជាអាកាត់ទៅតឹងនេះបើសិនសំវាយវៃហ្នឹងយើងប្រើ49បានអញ្ចឹងណាប៉ុន្តែទៅយូរមេពីដើមទីមកត្រូវតែ60ត្រូវតែ6អានេះបាញ់ឆ្នាំស្មៅទៀតស្អាតមើលស្អាតនឹងអានេះ8ខ្នែងលេខ20យទៅខ្ញុំដាំអានេះខែ6ដាំនោះខែ9អាខែ9ហ្នឹងគឺអាខ្លះមានប៉ុណ្ណាខែ6ខ្លះដោយសារកូនវាល្អអានោះក្រមកូនវាល្អពូវាល្អអាខាងនេះប្រហែលហាត់សរុប2ហាត់បានដល់480ដើមហើយព្រោះខ្ញុំដាំមិនអស់ដី2ហាត់មុន2ហាត់2ហាត់500ដើមអូត្រូវ2ហាត់500ដើមបាទតែខ្ញុំនៅសល់ទុយដីនោះគូដាំអស់អានេះតើដាំបានប្រហែលខែចឹងបាទនេះប្រហែលខែនេះអានេះដាំខែ6ខែ6មកដល់ឥឡូវខែ1អញ្ចឹងកន្លះខែ1ឥឡូវខែ1 6ខែ6ខែ7ខែចូល7ខែបាទការលូតលាស់ស្ទើរតាមពិតទៅ6ខែនេះបើកូនល្អដែលយើងដាំត្រូវពេលវេលានោះពួកអានោះទូជ្រុលហ្នឹងតែទៅកពុះទេនិយាយចំដូងហ្នឹង6ខែដាច់ខាតទៅបើកពុះនេះហ្មងបាទសម្បាច់ទៅក្រមណាមិនបាច់ទេមើលតែប៉ុណ្្នេះនេះហើយខ្ញុំចង់ឲ្យមើលអាប្រព័ន្ធរៀបប្រព័ន្ធទឹកតិចតិចហ្នឹងបើធ្វើមុខនឹងចិត្តអាចិត្តរុនវាតក់ហ្នឹងមូលទឹកវាអត់ស្អាតទេទៅអញ្ចឹងកូនខ្នងនោះមើលទៅរៀបបដោយយកមក200ម៉ែត្រកើតទេចង់បានតែដាក់មេរួចដាក់កាត់ទៅទឹងមើលខ្ញុំប្រាប់អាតំណក់ទឹក200ម៉ែត្របើរីគាត់រៀបតក់អាតក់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 តិចហ្នឹងដល់អូបើរៀបអាប្រភេទអាបាពីរបួនដងខ្ញុំត្រូវការចេញលឿននេះដាំក្រោយកូនល្អដាំខែ9នេះតែបើរៀបបើយើងរៀបតក់តក់ទាល់តែមានធុងស្តុកដូចជាងនោះអាធុងដែរ stand នៅលើអានោះគេរៀបតំណក់បានតែនេះយើងប្រើបូមបាញ់មានអីនឹងរៀបតំណក់បានប្រើក្បាលពីរខ្ញុំនេះអានេះវាជីករុនវាចេញពីររុនពីរអញ្ចឹងទឹកហ្នឹងបើថា100ម៉ែត្រពីក្រោមឡើងមកមើលយើងបើកតែ8ជួរទឹកអត់ដល់លើនេះណាលើរុនពីរបើ100ម៉ែត្រពីលើមកទឹកតម្លាក់ចុះក្រោមបានដោះក្រោមនោះអានោះទៅយកកាត់ទៅទាំងមួយទៀតដល់ពេលខ្ញុំនឹកឃើញខ្ញុំឲ្យពេញកាយនេះពេញកាយខ្ញុំរៀបជំនួយអានេះកាត់ទៅទាំងទៀតទៅដាក់សោះមិញនេះអូដល់ពេលរៀបកែងតពីអានោះមកយកអា20តអា20ចេះចាញ់គ្រប់ដែរ
វាអត់គ្រប់ទេបើវាជួយបានមួយកណាត់លើហ្នឹងឧទាហរណ៍ថាអាទឹកមកវាស្ទើស្ទើអានេះវាជួយរុញអាមកពីជួរលើនេះឲ្យបានទឹកគ្រប់មួយជាមួយគេដែរអញ្ចឹងមកឈីវល្អអានេះត្រូវតែព្រៀងកក់ខែទៅមេមកដូចជាផ្លុំហ្នឹងអានេះក៏ជំនួយទេมันបានมันអាចបានច្រើនទេចូលថាទឹកអាណាខ្លាំងមកវាជួយរុញច្រើនមកខ្សោយបបីជួរហ្នឹងអូអានេះរុញទៅមួយទៀតទៅទឹកយកពីមេមកមួយទៀតមកអូខេ